នាសម័យកាលដ៏យូរលង់ណាស់មកហើយ នៅកណ្ដាលព្រៃព្រឹក្សាដ៏ធំល្វឹងល្វើយមួយ ដែលពោរពេញទៅដោយដើមឈើធំៗខ្ពស់ស្កឹមស្កៃ និងសំឡេងសត្វបក្សាសបក្សីយំឆ្លងឆ្លើយគ្នាលាន់រំពងពេញព្រៃ បរិយាកាសនាពេលព្រឹកព្រលឹមពិតជាស្រស់ស្រាយក្រៃលែង ខណៈដែលពន្លឺព្រះអាទិត្យពណ៌មាសចាប់ដើមជះរស្មីកាត់តាមចន្លោះស្លឹកឈើចុះមកប៉ះនឹងទឹកសន្សើមដែលដក់នៅលើស្មៅខ្ចី ក្នុងចំណោមសត្វទាំងឡាយដែលរស់នៅទីនោះ មានសត្វទន្សាយមួយក្បាល ដែលមានបញ្ញាឈ្លាសវៃលើសត្វឯទៀត ដែលសត្វផងទាំងពួងតែងតែហៅថាសុភាទន្សាយ សុភាទន្សាយមិនត្រឹមតែមានល្បិចកលច្រើនប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានចិត្តយុត្តិធម៌និងចូលចិត្តជួយដោះស្រាយបញ្ហាវិវាទរវាងសត្វនិងសត្វឬសូម្បីតែមនុស្សដែលជួបគ្រោះថ្នាក់ក្នុងព្រៃឈើនេះផងដែររដូវប្រាំងបានឈានចូលមកដល់ធ្វើឲ្យផ្ទៃដីដែលធ្លាប់តែមានសំណើមក្លាយជាស្ងួតហួតហែងនៅតាមបឹងបួដែលធ្លាប់តែមានទឹកថ្លាឆ្វេងក៏ចាប់ផ្ដើមរីងស្ងួតបន្សល់ទុកតែភោគច្រាមដ៏ក្រាស់នៅត្រង់ចំណុចនោះមានក្រពើធំមួយក្បាលដែលមានរូបរាងគួរឲ្យខ្លាចនិងមានស្បែកគ្រឿមគ្រឿមកំពុងតែជាប់ផុងនៅក្នុងភពយ៉ាងជ្រៅមិនអាចរើខ្លួនចេញបានឡើយវាកំពុងតែដកដង្ហើមហត់នឿយនិងមានកម្លាំងខ្សោយទៅដោយសារតែគ្មានទឹកនិងកម្ដៅថ្ងៃដែលឆេះឡើងឥតឈប់ឈរក្រពើនោះបានត្រឹមតែដេកចាំសេចក្តីស្លាប់ទាំងក្តីអស់សង្ឃឹមប៉ុន្តែភ្លាមៗនោះសំឡេងកង់រទេះដែលកក់គិតនឹងដីខ្សែកក៏បានបន្លឺឡើងពីចម្ងាយបង្កឲ្យវាមានសេចក្តីសង្ឃឹមជាថ្មី បរោះអ្នកបរទេសម្នាក់កំពុងតែដឹកទំនិញកាត់តាមមាត់បឹងនោះក៏ស្រាប់តែឮសំឡេងធ្ងរយ៉ាងទន់ខ្សោយរបស់ក្រពើគាត់បានឈប់រទេះហើយដើរទៅមើលទាំងក្តីឆ្ងល់ពេលឃើញក្រពើជាប់ក្នុងភក់បែបនោះគាត់មានចិត្តអាណិតអាសូរជាខ្លាំងក្រពើបានប្រែសម្ដីផ្អែមល្ហែមអង្វរក៏ថាលោកម្ចាស់អើយមេត្តាជួយសង្គ្រោះជីវិតខ្ញុំផងបើលោកជួយលើកខ្ញុំចេញពីភពនេះហើយនាំខ្ញុំទៅដាក់ក្នុងទឹកទន្លេដ៏ត្រជាក់វិញខ្ញុំនឹងមិនបំភ្លេចគុណលោកអស់មួយជីវិតដោយសារតែចិត្តសប្បុរសនិងភាពស្លូតត្រង់បុរសនោះក៏យល់ព្រមជួយគាត់បានយកចំណងយ៉ាងមុំមកចងក្រពើរួចលើកដាក់លើរទេះរបស់គាត់យ៉ាងលំបាករហូតដឹកវាទៅដល់មាត់ទន្លេធំមួយផ្ទុយទៅវិញនៅពេលដែលរទេះមកដល់មាត់ទឹកហើយបុរសនោះបានស្រែកចំណងជើងពីខ្លួនក្រពើវិញក្រពើដែលធ្លាប់តែអង្វរកក៏ប្រែទីសាហាវឃោរឃៅភ្លាមភ្លាមវាមិនត្រឹមតែមិនអរគុណនោះទេថែមទាំងបានប្រើមាត់ដ៏ធំរបស់វាខំជើងបុរសនោះជាប់រួចនិយាយទាំងក្រអឺតក្រទុំថាឥឡូវនេះខ្ញុំឃ្លានណាស់ហើយលោកគឺជាអាហារដ៏ឆ្ងាញ់សម្រាប់ខ្ញុំដូច្នេះលោកមិនអាចរត់រួចឡើយបុរសនោះភ័យតក់ស្លុតជាខ្លាំងគាត់ស្រែកយំអង្វរថាហេតុអ្វីបានជាឯងក្បត់គុណខ្ញុំបែបនេះខ្ញុំទើបតែសង្គ្រោះជីវិតឯងសោះក្រពើក៏តបវិញថាក្នុងលោកនេះគុណគឺជាទោសសេចក្តីល្អមិនដែលទទួលបានផលល្អវិញទេខណៈដែលវិវាទកំពុងតែមានភាពតានតឹងខ្លាំងសុភាទុនសាយដែលកំពុងដើរលេងក្បែរនោះក៏បានឮសំឡេងយំសោកនិងការឈ្លោះប្រកែកគ្នាវាបានដើរយឺតយឺតចូលទៅជិតហើយសួរនាំរឿងរ៉ាវដែលបានកាត់ឡើងសុភាទុនសាយបានធ្វើที่មានទឹកមុខឆ្ងល់ហើយនិយាយទៅកាន់អ្នកទាំងពីរថារឿងនេះពិតជាមិនគួរឲ្យជឿសោះដើម្បីឲ្យខ្ញុំអាចកាត់ក្តីបានដោយយុត្តិធម៌អ្នកទាំងពីរត្រូវតែធ្វើត្រាប់តាមរឿងរ៉ាវទាំងអស់តាំងពីដំបូងមកវិញដើម្បីឲ្យខ្ញុំឃើញច្បាស់នឹងភ្នែកក្រពើដោយសារតែជឿជាក់លើកម្លាំងរបស់ខ្លួននិងចង់បញ្ជាក់ថាវាមានហេតុផលត្រឹមត្រូវក្នុងការស៊ីមនុស្សក៏យល់ព្រមត្រឡប់ទៅកន្លែងហ្វុកវិញជាមួយបុរសនោះនិងសុភាទុនសាយដើម្បីចាប់ផ្ដើមការសម្ដែងឡើងវិញនៅអ្វីដែលបានកើតឡើងមុននេះនេះគឺជាការចាប់ផ្ដើមនៃល្បិចកលដ៏អស្ចារ្យរបស់សុភាទុនសាយដែលនឹងកំណត់ជោគវាសនារបស់ក្រពើក្បាត់គុណរូបនេះ ជោគវាសនារបស់ក្រពើក្បត់គុណរូបនេះបានស្ថិតនៅលើជុងមាត់របស់សុភាទន្សាយនៅពេលដែលពួកគេទាំងអស់គ្នាបានធ្វើដំណើរទៅដល់មាត់រណ្ដៅភក់ស្ងួតហែងនោះវិញព្រះអាទិត្យនៅថ្ងៃត្រង់បានជះកម្ដៅយ៉ាងខ្លាំងមកលើវាលដីព្រៃស្រាំធ្វើឲ្យបរិយាកាសកាន់តែតានតឹងខណៈដែលបុរសអ្នកដំណើរឈរញរទៅត្រើតដោយភាពភ័យខ្លាចមិនទាន់បាត់សុភាទន្សាយបានដើរជុំវិញរណ្ដៅភក់នៅបីជុំរួចងាកមកសម្លឹងមើលសត្វក្រពើដោយកែវភ្នែកដ៏មុតស្រួចនិងមានទំនុកចិត្តខ្ពស់បំផុត វាបានស្រែកបង្កប់ទៅកាន់ក្រពើដោយសំឡេងមឿងម៉ាត់ថាចូលញាក់ចូលទៅដេកក្នុងភក់នោះវិញភ្លាមហើយត្រូវប្រាកដថាញាក់ស្ថិតក្នុងសភាពដូចដើមបេះបិទកាលពីមុនពេលបុរសនេះមកដល់បើមិនដូច្នោះទេយុត្តិធម៌ពិតប្រាកដមិនអាចកើតមានឡើយសម្រាប់អ្នកទាំងពីរក្រពើដោយមានអំនួតនិងជឿជាក់លើកម្លាំងដ៏មហិមារបស់ខ្លួនគឺថាវានឹងឈ្នះក្តីនេះដើម្បីបានស៊ីសាច់បុរសនោះជាអាហារក៏បានខិតខំប្រឹងរលខ្លួនចូលទៅក្នុងភក់ជ្រៅវាបានរើបំរាស់ចុះឡើងប្រើកម្លាំងជើងនិងកន្ទុយដ៏មានឥទ្ធិពលដើម្បីរុញខ្លួនឲ្យចូលទៅក្នុងលបបាក់ភក់ដែលកំពុងតែករឿងនោះកាន់តែជ្រៅទៅជ្រៅ សុភាទន្សាយដែលកំពុងឈរសង្កេតមើលមិនតាន់អស់ចិត្តឡើយវាបានបន្តជំរុញដោយសម្ដីឌឺដងថារោចូលទៅទៀតឲ្យជ្រៅបន្តិចទៀតកាលពីមុនអ្នកប្រាប់ថាអ្នកជាប់ណានរឿងខ្លួនមិនរួចមែនទេចុះហេតុអ្វីបានជាឥឡូវនេះអ្នកនៅតែអាចកម្រើកកន្ទុយបានយ៉ាងស្រួលបែបនេះរោលទៅមុខឲ្យលេចខ្លួនបន្តិចទៀតទើបត្រឹមត្រូវក្រពើដ៏ល្ងងខ្លៅក៏បានធ្វើតាមការណែនាំនោះរហូតដល់ខ្លួនប្រាណដ៏ធំរបស់វាលេចចូលទៅក្នុងភពយ៉ាងជ្រៅបន្សល់ទុកតែផ្នែកក្បាលនិងខ្នងដែលមានស្រកាក្រាស់ៗប៉ុណ្ណោះដែលនួយផុតពីផ្ទៃដីហើយក្នុងស្ថានភាពនេះវាពិតជាមិនអាចកម្រើកខ្លួនចេញបានដោយងាយឡើយ នៅពេលឃើញថាក្រពើបានជាប់ក្នុងភោគយ៉ាងណែនដូចទៅនឹងស្ថានភាពកាលពីដំបូងហើយនោះសុភាទន្សាយក៏ងាកទៅរកបរិសអ្នកដំណើរដែលកំពុងឈរសម្លឹងមើលទាំងហួចាត់ទន្សាយញញឹមយ៉ាងមានព្រៀបរួចសួរទៅកាន់ក្រពើដែលកំពុងជាប់ភងនោះថាឥឡូវនេះតើអ្នកពិតជាស្ថិតនៅក្នុងស្ថានភាពលំបាកដូចកាលពីបរិសនេះមិនតាន់បានមកជួយមែនដែរឬទេក្រពើឆ្លើយទាំងហត់នឿយប៉ុន្តែនៅតែមានអំនួតក្នុងចិត្តថាមែនហើយនេះគឺជាស្ថានភាពពិតប្រាកដរបស់ខ្ញុំកាលពីមុនខ្ញុំជាប់ភងបែបនេះឯងរើខ្លួនមិនរួចសំបីតែបន្តិចរហូតដល់បរិសនេះយកមែកឈើមកទាញខ្ញុំចេញពីមាត់មច្ចរាជឬដូច្នោះសុភាទិនសាយក៏មកកបោយឺតយឺតហាក់ដូចជាយល់ស្របតាមហេតុផលប៉ុន្តែភ្លាមភ្លាមនោះវ៉ាក៏បានប្រែទឹកមុខមកជាមើងម៉ាត់បំផុតវ៉ាបានងាកទៅរកបរិសអ្នកដំណើររួចនិយាយដោយសំឡេងលឺៗប្រកបដោយអំណាចថាអូបរិសចិត្តបុនអើយឥឡូវនេះអ្វីៗគ្រប់យ៉ាងបានត្រឡប់មកដល់ចំណុចចាប់ដានវិញហើយក្រពើដែលចង់ស៊ីអ្នកក៏បានត្រឡប់ទៅដេកគ្រឿងភុកវិញតាមបំណងនិងការស្ម័គ្រចិត្តរបស់វាដែរតាមច្បាប់នៃយុទ្ធខរបស់ខ្ញុំកាលពីមុនវាជាប់ភុកអ្នកបានជួយវាតែវាបែរជាគិតអាក្រាបចង់សម្លាប់អ្នកទៅវិញដូច្នេះពេលនេះវាជាប់ភុកម្ដងទៀតហើយតើអ្នកចង់ជួយសត្វក្បាត់គុណនេះឲ្យចេញមុខស៊ីអ្នកម្ដងទៀតឬក៏អ្នកចង់បន្តដំណើរទៅមុខទៀតដោយសេចក្តីសុខនិងសុវត្ថិភាពបរោះនោះស្រឡាំងកាំងមើលសន្ទុះមុននឹងដឹងខ្លួនថាសុភាទិនសាយពិតជាមានប្រាជ្ញាអស្ចារ្យមែនគាត់បានយល់ភ្លាមថានេះគឺជាឱកាសមាសដើម្បីសង្គ្រោះជីវិតខ្លួនឯងពីសត្វសាហាវចំណែកឯក្រពើវិញពេលឮសម្ដីរបស់សុភាទិនសាយបែបនេះក៏ចាប់ផ្ដើមដឹងខ្លួនថាវាបានចាញ់បោកល្បិចទិនសាយយ៉ាងធ្ងន់ធ្ងរហើយវាព្យាយាមរើបំរាស់យ៉ាងខ្លាំងដើម្បីចេញពីភពប៉ុន្តែដោយសារភពនោះរឹងនឹងជ្រៅពេកវាមិនអាចកម្រើកបានឡើយសូម្បីតែក្បាលក៏ពិបាកនឹងញៀកចេញដែរវាបានស្រែកជេរប្រទេសសុភាទិនសាយនិងអង្គវបុរាហ្វនោះម្ដងទៀតដោយសម្លេងស្អកសោកថាជួយខ្ញុំផងខ្ញុំសន្យាថានឹងមិនស៊ីអ្នកឡើយប៉ុន្តែសុភាទិនសាយបានបន្ទោសវាវិញថាសត្វដែលមិនស្គាល់គុណគេមិនសមនឹងទទួលបានឱកាសទី2ឡើយចូលអ្នកដេកនៅទីនេះចុះដើម្បីរៀនពីមេរៀននៃភាពស្មោះសរនិងការដឹងគុណបរិវត្តនោះលើកដៃសម្ដែងអរគុណសុភាទិនសាយយ៉ាងជ្រាលជ្រៅរួចក៏ប្រញាប់ដើរចេញពីទីនោះយ៉ាងលឿនបំផុតទោះជាយ៉ាងណាក៏ដោយក្រពើដែលកំពុងជាប់ភងនោះបានសម្លឹងមើលតាមពីក្រោយដោយកំភឹងងុំនិងវ៉ាក៏ចាប់ផ្ដើមគិតគូរពីវិធីសងសឹកយ៉ាងសាហាវបំផុតប្រសិនបើវាអាចមានឱកាសរួចខ្លួននៅពេលក្រោយ កំហឹងដែលឆេះងំនៅក្នុងទ្រូងរបស់ក្រពើបានប្រែក្លាយទៅជាធម៌ពលដ៏មហិមាភ្លាមភ្លាមក្រោយពេលដែលបរិសនោះនិងសុភាទន្សាយបានចាក់ចេញទៅបាត់ដោយបន្សល់ទុកតែភាពអាម៉ាស់វាក៏ចាប់ផ្លាមរើបំរាស់ដោយប្រែកម្លាំងចុងក្រោយដែលវាមានសំណាងល្អគ្រានោះមានមេឃខ្មៅងងឹតហើយភ្លៀងក៏ចាប់ដើមធ្លាក់ចុះមកយ៉ាងខ្លាំងធ្វើឲ្យដីដែលធ្លាប់តែរឹងដូចថ្មនោះប្រែជាជ្រីនិងទន់ដែលជួយឲ្យក្រពើអាចរំដោះខ្លួនចេញពីការជាប់ផុងដ៏លំបាកនោះបានដោយជោគជ័យនៅពេលវាមានសេរីភាពឡើងវិញគោលដៅតែមួយគត់ដែលវិលវល់នៅក្នុងខួរក្បាលរបស់វាគឺការសងសឹកវាមិនត្រឹមតែចង់ស៊ីបរោះម្នាក់នោះដើម្បីបំបត្តិភាពឃ្លានឡើយប៉ុន្តែវាចង់កម្ចាត់សុភាទុនសាយដែលវាចាត់ទុកថាជាសត្រូវដ៏ធំបំផុតដែលបានបង្ខូចកិត្តិយសនិងផែនការដ៏ឈ្ងុយឆ្ងាញ់របស់វាវាបានស្បត់ក្នុងចិត្តយ៉ាងមុតមមសានិងមិនលើកលែងឲ្យសត្វទុនសាយតូចតាចនោះជាដាច់ខាតទោះបីជាត្រូវប្រើវិធីសាស្ត្រថោកទាបនិងកាចសាហាវយ៉ាងណាក៏ដោយក្រពើកាយសាហាវនោះបានវាទៅសំងំក្បែរមាត់ស្ទឹងដ៏ស្ងប់ស្ងាត់មួយដែលជាកន្លែងដែលសុភាទុនសាយតែងតែចុះមកផឹកទឹកនិងរកចំណីជារៀងរាល់ថ្ងៃវាបានយកផុកមកលាបពេញខ្លួនដើម្បីបន្លំភ្នែករួចក៏អណ្ដែតខ្លួនពាក់កណ្ដាលទឹកពាក់កណ្ដាលគោកធ្វើពុតជាដុំឈើងាប់ធំមួយដែលអណ្ដែតតាមចរន្តទឹកយ៉ាងយឺតយឺតភ្នែកដ៏ក្រហមឆ្អៅរបស់វាសម្លឹងមើលទៅលើច្រាំងស្ទឹងដោយមិនដាក់ភ្នែករងចាំវត្តមានរបស់សត្រូវមកដល់មិនយូរប៉ុន្មានសុភាទុនសាយដ៏ឆ្លាតវៃក៏បានដានលោតកញ្ជេងមកដល់មាត់ទឹកតាមទម្លាប់ធម្មតាទោះបីជាវាមើលទៅហាក់ដូចជាមិនដឹងខ្លួនប៉ុន្តែភ្នែកដ៏មុតស្រួចនិងញាណដឹងញន់ដ៏អស្ចារ្យរបស់វាបានបង្គាប់ឲ្យវាឈប់នៅចម្ងាយពី3ជំហានពីមាត់ទឹកវាបានសង្កេតឃើញវត្ថុចម្លែកមួយអណ្ដែតនៅក្បែរច្រាំងដែលមើលទៅដូចជាដុំឈើប៉ុន្តែមានរូបរាងគ្រើមៗខុសពីដុំឈើធម្មតាដែលវាធ្លាប់ឃើញកន្លងមក ដើម្បីបញ្ជាក់ឲ្យច្បាស់ពីការសង្ស័យដែលកើតមាននៅក្នុងចិត្តសុភាទុនសាយបានប្រើល្បិចឆ្លៀសវៃដោយសួរទៅកាន់អាកាសខ្លាំងៗថាអូដុំឈើដ៏ធំអើយខ្ញុំធ្លាប់ឮចាស់ៗបុរាណនិយាយតៗគ្នាថាប្រសិនបើជាដុំឈើងាប់ពិតប្រាកដមែននោះពេលដែលចរន្តទឹកហូរខ្លាំងវានឹងអណ្ដែតច្រាស់ទឹកបន្តិចម្ដងដើម្បីបង្ហាញខ្លួន ប៉ុន្តែប្រសិនបើវាជាសត្វពាលដែលចង់មកបោកបញ្ឆោតគេវិញវានឹងអណ្ដែតបណ្ដែតតាមទឹកទៅមុខជានិច្ចដោយមិនកម្រើកឡើយក្រពើដែលល្ងង់ខ្លៅនិងងងូដោយកំហឹងសងសឹកឮដោយនោះក៏គិតក្នុងចិត្តភ្លាមថាអញត្រូវតែធ្វើឲ្យវាជឿថាអញជាឈើងាប់មែនទែនឲ្យបានដោយខ្វះការពិចារណានិងភាពល្ងង់ខ្លៅជាពីកំណើតវាក៏ព្យាយាមប្រើកន្ទុយយល់ខ្លួនឲ្យអណ្ដែតច្រាសទៅរកចរន្តទឹកវិញយ៉ាងលឿនបំផុតតាមពាក្យដែលសុភាទុនសាយបានប្រឌិតឡើងដើម្បីសាកល្បងចិត្តវានោះសុភាទុនសាយឃើញសកម្មភាពដ៏ល្ងង់ខ្លៅនោះភ្លាមក៏សោយក្អាកក្អាយយ៉ាងខ្លាំងរំពងពេញព្រៃរួចស្រែកឌឺដងទៅកាន់ក្រពើថាណែអាសត្វក្រពើអកតញ្ញូនិងល្ងង់ខ្លៅបំផុតតាំងពីដើមកំណើតលោកមកគ្មានដុំឈើងាប់ឯណាអាចស្ដាប់ភាសាមនុស្សយល់ហើយមានសមត្ថភាពអណ្ដែតច្រាក់ទឹកបានដោយខ្លួនឯងបែបនេះឡើយល្បិចថោកទាបរបស់អ្នកមិនអាចបោកបញ្ឆោតអ្នកដែលមានប្រាជ្ញាស្មារតីរឹងមាំនិងមានសតិសម្បជញ្ញៈបានឡើយក្រពើខឹងខ្លាំងណាស់វាក៏ស្ទុះឡើងលើគោកក្នុងបំណងចង់ដេញត្របាក់សុភាទុនសាយឲ្យខាងតែបានប៉ុន្តែដោយសារខ្លួនវាមានទម្ងន់ធ្ងន់និងកម្រើកយឺតយ៉ាវលើលើដីគោកវាមិនអាចដេញទាន់ភាពរហ័សរហួននិងភាពវៃឆ្លាតរបស់សត្វទុនសាយឡើយក្នុងខណៈពេលដែលវាកំពុងខំប្រឹងរត់តាមតាំងកំហឹងងងឹតមុខនិងមិនបានមើលឆ្វេងស្ដាំក្រពើក៏បានធ្លាក់ចុះទៅក្នុងរណ្ដៅអន្ទាក់ដ៏ជ្រៅរបស់ព្រានព្រៃដែលបានជីកទុកសម្រាប់ចាប់សត្វសាហាវសាហាវវាបានជាប់ក្នុងរណ្ដៅយ៉ាងណែនមិនអាចរើចេញបានឡើយទោះវាខំប្រឹងយ៉ាងណាក៏ដោយសុភាទុនសាយបានដើរមកឈរនៅក្បែរមាត់រណ្ដៅរួចសម្លឹងមើលទៅក្រោមនិងនិយាយដាស់តឿនជាចុងក្រោយថាការសងសឹកមិនដែលនាំមកនូវផលល្អដល់ជីវិតឡើយហើយការដែលអ្នកមិនស្គាល់គុណគេថែមទាំងចង់បៀតបៀនអ្នកមានគុណថែមទៀតនោះវានឹងនាំខ្លួនអ្នកឲ្យធ្លាក់ទៅក្នុងទុក្ខវេទនាបែបនេះឯងចូលអ្នករៀនរស់នៅក្នុងរណ្ដៅនេះចុះដើម្បីទុកជាមេរៀននៃជីវិតបន្ទាប់មកសុភាទុនសាយក៏ដើរចេញទៅក្នុងព្រៃយ៉ាងសុខសាន្តដោយទុកឲ្យក្រពើនឹងទទូចអង្វរនិងធ្ងោរកជំនួយក្នុងក្តីអស់សង្ឃឹមយ៉ាងវេទនាបំផុតរឿងរ៉ាវដ៏អស្ចារ្យនេះបានក្លាយជាមេរៀនមាសប្រាក់សម្រាប់មនុស្សលោកគ្រប់រូបឲ្យចេះដឹងគុណនិងប្រើប្រាស់ប្រាជ្ញាក្នុងផ្លូវត្រឹមត្រូវជានិច្ចដើម្បីជៀសផុតពីគ្រោះថ្នាក់ទាំងពួងក្នុងជីវិត។